الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. قال المؤلف رحمه الله: وعن أم ورقة رضي الله عنها أن النبي صلى الله عليه وسلم أمرها أن تؤم أهل دارها. رواه أبو داود وصححه ابن خزيمة. أم ورقة رضي الله عنها باندكا تابتنا نبي صلى الله عليه وسلم بان براكوت آي توجي إمام دقنوم نأنا كنوكتر بقوت يسري سري برتبات صلاة. هدين ريكا داوي أبو داود هاي ابن خزيمة بانو جي أبرابتا بي صحيح ترمتري بي نبي صلى الله عليه وسلم. ហាឌីសនេះស្ថិតនៅក្នុងប្រភេទហាឌីសដែលឧលមាអ៊ីស្លាមមានការខ្លាប់គ្នាតទៅនឹងដរាជារបស់វាឧលមាមួយចំនួនថាវាជាហាឌីសដ៉ឥហ៍ប៉ុន្តែឧលមាមួយចំនួនទៀតចាត់ទុកថាវាសហីត្រឹមត្រូវពីនប៊ីសល្លឡោះអាឡៃហ៊ីវសល្លាមហើយដរាជាហាឌីសនេះគឺដែលត្រឹមត្រូវស្ថិតនៅក្នុងដរាជាហសានហាឌីសនេះគឺដោយអ៊ីម៉ាមអាហ្មាត់អប៊ូដាវូដអិប្នុលជារូតអដារកូតនីអលហាគីមអលបៃហាគី هاي السناد وهويك تدنكنون بروفيت حديث حسن إمام المنذري رحمه الله بعد ما جربت نكنون السناد هذه من بنيها دوسا نكنون بنانيا ريكا كي من منا اسمه الوليد بن عبد الله دالكود كي من بنيها بتاع من علماء مسلمون تيت بعد ما جربت قاد ثقة دوشي ابن معين تدام هاي العيني رحمه الله بعد ما جربت هذه صحيح ترمتري بنبي صلى الله عليه وسلم. أم ورقة بنت نوفل الأنصارية قاتي صحبة ستري منا ربا رسول الله صلى الله عليه وسلم رسول الله طلب تي سوسك تقوات هاي رسول الله بان براي قوات آي توجي إمام دك نوم نك نكتر ربا قوات براتبات صلاة هاي قوات قبان دك نوم نك نكتر ربا قوات براتبات صلاة هديني بجي أبرابتها كا توجي إمام ربا ستري ចម្ពោះស្ត្រីគ្នាឯងនៅផ្ទះនោះគឺត្រឹមត្រូវហើយត្រូវបានអនុញ្ញាតនៅក្នុងសាសនាអ៊ីស្លាមរបស់យើងនៅក្នុងសាសនាអ៊ីស្លាមរបស់យើងស្ត្រីកាលណាគាត់ធ្វើជាអ៊ីម៉ាមស្រីស្រីគ្នាឯងគឺមិនបញ្ញានោះទេនៅក្នុងសាសនាអ៊ីស្លាមអនុញ្ញាតប៉ុន្តែស្ត្រីមិនអាចធ្វើជាអ៊ីម៉ាមរបស់បុរសទេនៅក្នុងការប្រតិបត្តិស្លាតហើយស្ត្រី គាត់អាចប្រតិបត្តិសាឡាតជាលក្ខណៈឯកជនតែម្នាក់ឯងគឺមិនបញ្ញាទេប៉ុន្តែយោងតាមហាឌីសនេះមានន័យថាគេជំរុញស្ត្រីគឺឲ្យប្រតិបត្តិសាឡាតជាម៉ាអះនៅតាមផ្ទះរបស់គាត់មានន័យថាប្រសិនបើគាត់មានកូនចៅគាត់អាចប្រតិបត្តិសាឡាតជាម៉ាអះនៅផ្ទះរបស់គាត់ជារឿងល្អប្រសើរប៉ុន្តែហាឌីសនេះជាប្រភេទហាឌីសដែលឧលមាអ៊ីស្លាមមានការខ្លាប់គ្នាអ្នកដែលយល់ថាហាឌីសនេះសាហេតុត្រឹមត្រូវពីនប៊ី មានន័យថាគេជំរុញស្ត្រីឲ្យប្រតិបត្តិសាឡាតជាម៉ាអះនៅផ្ទះរបស់គាត់ជាមួយនឹងសមាជិកគ្រួសាររបស់គាត់ស្រីស្រីផ្សេងទៀតប៉ុន្តែឧលមាខ្លះថាហាឌីសនេះគឺដ៉ឥហ៍ឧលមាខ្លះថាហាឌីសនេះគឺដ៉ឥហ៍ហើយដូច្នេះឧលមាខ្លះមិនជំរុញឲ្យស្ត្រីប្រតិបត្តិសាឡាតជាម៉ាអះទេប៉ុន្តែបើប្រសិនបើគាត់ប្រតិបត្តិសាឡាតជាម៉ាអះដឹកនាំស្ត្រីគ្នាឯងក្នុងការប្រតិបត្តិសាឡាតគឺសាឡាតរបស់គាត់ត្រឹមត
وصلى الله على نبينا محمد وعلى آله وصحبه أجمعين.